ដូរគំនិតអវិជ្ជមានចិត្តដែលមិនបានអប់រំល្អតែងតែតោងយកអារម្មណ៍មិនល្អរឿងអវិជ្ជមានគំនិតខុសៗមកទុកក្នុងខ្លួនការគិតមិនល្អយូរយូរទៅធ្វើឲ្យចិត្តមួម៉ៅសៅហ្មងរវើរវាយក្តៅក្រហល់ក្រហាយគ្រប់គ្រងលែងបានរហូតដល់ថ្នាក់មានគំនិតអាក្រក់ដាក់អ្នកដទៃទៀតក៏មានរៀនមានសតិរៀនតាមដានចិត្តអ្នករៀនបង្អោនចិត្តទៅក្នុងអារម្មណ៍ល្អអារម្មណ៍នាំឲ្យជ្រះថ្លាអារម្មណ៍នាំឲ្យរីករាយនាំឲ្យកើតបុណ្យកុសលចិត្តអ្នកនឹងបង្អោនទៅក្នុងភាពវិជ្ជមានច្រើនចាកឆ្ងាយពីភាពអវិជ្ជមានបន្តិចម្ដងបន្តិចម្ដងនៅពេលចិត្តអ្នកគិតខុសគិតអវិជ្ជមានអ្នកត្រូវមានសតិកំណត់ដឹងថាចិត្តអាត្មាអញគិតខុសហើយចិត្តអាត្មាអញត្រូវព្រួញពឹសហើយសូមកុំលួងតាមអារម្មណ៍កុំចាញ់កលការគិតខុសនោះអីវាជាព្រាយបិសាចជាខ្មាំងសត្រូវដែលនាំឲ្យអ្នកអន្តរាយធ្លាក់ទៅក្នុងអន្លង់ទុក្ខពេលបច្ចុប្បន្ននេះផងពេលអនាគតផងរៀនបង្វែរចិត្តបង្អោនទៅរកអារម្មណ៍នាំឲ្យជ្រះថ្លាវិញរៀនមើលរៀនស្ដាប់រឿងនាំឲ្យចិត្តជ្រះថ្លានិយាយរឿងនាំឲ្យចម្រើនចិត្តជជែករឿងនាំឲ្យចិត្តរីករាយនិយាយពីធម៌ពីអាសែបគប់មនុស្សល្អសែបគប់សប្បុរសជាកល្យាណមិត្តរៀនរំលឹករឿងល្អល្អរឿងបុណ្យកុសលរៀនធ្វើសមាធិចម្រើនបញ្ញាដែលនាំឲ្យចិត្តអ្នកចម្រើនដោយភាពស្រស់ស្រាយការសន្សំនៅភាពវិជ្ជមានការសន្សំនៅបុណ្យកុសលរឿយរឿយបន្តិចម្ដងបន្តិចម្ដងយូរយូរទៅអ្នកនឹងអាចយកឈ្នះភាពអវិជ្ជមាននៅក្នុងចិត្តអ្នកបានតែវាត្រូវការពេលវេលាត្រូវការសេចក្តីព្យាយាមត្រូវការកល្យាណមិត្តនៅក្បែរខ្លួនអ្នកត្រូវការការប្រតិបត្តិធម៌ជាប្រចាំទើបអ្នកអាចដូរពីភាពអវិជ្ជមានមកវិជ្ជមានបាន។